ឃើញអ៊ីវ៉ានៅលីវយួនអញ្ចឹងស្មានតែអ៊ីវ៉ាអត់មនុស្សស្រឡាញ់តែនាងបង្ហាញតម្រុយមួយនេះទើបដឹងថាអ៊ីវ៉ាជាតារាចម្រៀងស្រីមួយរូបដែលមហាជនទទួលស្គាល់នាងតាមរយៈបទចម្រៀងពីរោះពីរោះជាច្រើនបទអស់រយៈពេលជាង10ឆ្នាំមកហើយពលគឺចាប់តាំងពីនាងបានបង្ហាញខ្លួនជាលើកដំបូងក្នុងឆ្នាំ2016នេះ អ៊ីវ៉ាក៏នៅតែទទួលបាននៅប្រជាប្រិយភាពខ្លាំងដដែលផងដែរបើក្រឡេកមកមើលពីជីវិតឯកជនរបស់តារាស្រីដែលមានស្រុកកំណើតនៅឯខេត្តកំពង់ស្ពឺរូបនេះវិញឃើញថាពីមួយថ្ងៃទៅមួយថ្ងៃនាងនៅតែប្រើជីវិតរស់នៅយ៉ាងសាមញ្ញបំផុតនៅឯស្រុកកំណើតរបស់នាងដោយមិនមានការផ្លាស់ប្ដូរមកប្រើជីវិតហឺហានៅទីក្រុងដោយតារាដតីនោះឡើយ ដោយឡែកកាលពីយប់ថ្ងៃទី4ខែកុម្ភៈឆ្នាំ2023អ៊ីវ៉ាបានទៅច្រៀងនៅសិនត្រលក្លឹបស្រាប់តែអ្នកគាំទ្រទៅចូលរួមយ៉ាងច្រើនហៀជិតដល់បន្ទុកទឹករហូតម្ចាស់ក្លឹបលន់មាត់សរសើរថែមទៀតផងទោះយ៉ាងណានាងហៅខ្លួនឯងថាជាអ្នកចម្រៀងធម្មតាៗប៉ុណ្ណោះអ៊ីវ៉ាបានបង្ហោះនៅមុននេះបន្តិចដោយរៀបរាប់ដូចនេះថា កម្មវិធីយប់មិញធ្វើឲ្យខ្ញុំមានអារម្មណ៍សប្បាយចិត្តជាខ្លាំងចំពោះការទទួលបាននូវក្តីស្រឡាញ់គាំទ្រសម្រាប់ការចូលរួមដ៏ច្រើននឹកស្មានមិនដល់និងទទួលបានពាក្យសរសើរជាច្រើនពីបណ្ដា sponsor និងម្ចាស់ក្លឹបអ្វីដែលរំភើបនោះគឺពាក្យសម្ដីម្ចាស់ក្លឹបដែលគាត់និយាយមកកាន់ខ្ញុំថាអ៊ីវ៉ាធម្មតាធម្មតាតែអ្នកគាំទ្រគឺមិនធម្មតាទេលើសគេលើសឯងមក គាត់ថាសូមសរសើរនឹងខ្លាចហើយព្រោះយប់មិញមានអ៊ីវ៉េនធំធំច្រើនក្នុងក្លឹបផ្សេងៗតែនៅតែអាចធ្វើឲ្យគាត់ជោគជ័យសម្រាប់អ៊ីវ៉េនរបស់គាត់គាត់ថាហៅមកពីដងលើកទី1កាលពីពីខែមុនភ្ញៀវឡើងពេញដល់លើកទី2មិនមែនត្រឹមតែពេញទេគឺដល់ថ្នាក់ពេញព្រៀបហៀដល់ជិតបន្ទប់ទឹកនិងមានភ្ញៀវអង្គុយចាំយ៉ាងច្រើនដោយសារគ្មានតុកនិងសាឡុងអង្គុយ ជាពិសេសគឺមានសម្លេងស្រែកហ៊ោនិងច្រៀងតាមពេញក្លឹបនេះគឺជាក្តីស្រឡាញ់ពិតប្រាកដនាងខ្ញុំសូមអរគុណចំពោះក្តីស្រឡាញ់ដ៏ធំធេងមួយនេះយ៉ាងខ្លាំងពីនាងខ្ញុំអ៊ីវ៉ាអ្នកចម្រៀងធម្មតាធម្មតានិយាយពីរឿងស្នេហាវិញឃើញនៅលីវយូរអញ្ចឹងស្មានតែអ៊ីវ៉ាអត់មានអ្នកស្រឡាញ់តែដល់នាងចែករំលែកសារមួយនេះទៅភ្លឺភ្នែក នារីដែលនៅលីវនារីដែលនៅលីវយូមិនមែនមានន័យថាគាត់គ្មានអ្នកស្រឡាញ់នោះទេប៉ុន្តែនាងគ្រាន់តែឲ្យតម្លៃលើសេចក្តីស្រឡាញ់របស់ខ្លួនហើយរងចាំបុរសម្នាក់ដែលស័ក្តិសមនឹងទទួលក្តីស្រឡាញ់នោះប៉ុណ្ណោះ